បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍យុថ្មីមកកាន Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនអាចចូលទៅកាន Channel សមាគមកម្ពុជាបានដើម្បីសិក្សាពាក់ព័ន្ធនឹង YouTube បាទបងប្អូនដែលមានជំនាញផ្នែកថតវីដេអូក៏ដូចជាដែលបងប្អូនគ្នាដែលមិនចេះថតវីដេអូក៏អាចរុករយជាមួយ YouTube បានដែរឲ្យតែបងប្អូនគ្នាព្យាយាមផលិតនៅវីដេអូ Original ដែលជាវីដេអូថតដោយផ្ទាល់ខ្លួនបាទគឺបងប្អូនអាចថតវីដេអូចម្រោះក៏បានវីដេអូមុខក៏បានគឺយើងផុសចូលទៅកាន់ Channel YouTube ទៅគឺអាចរកលុយបានហើយនៅពេលដែលគ្រប់គោលការណ៍4000ម៉ោង1000 Subscribe អូខេគឺអត់មានអីពិបាកទេបងប្អូនប៉ុន្តែអ្វីដែលពិបាកនោះពិបាករកអ្នកមើលអ្នកតាមដានទស្សនាវីដេអូយើងអញ្ចឹងបងប្អូនព្យាយាមផលិតវីដេអូដូចជា content ដែលងាយស្រួលបំផុតសម្រាប់បងប្អូនដូចជាការដាំស្លបាទការធ្វើម្ហូបណាបងប្អូនដែលជាស្ត្រីដូចជាបងប្រុសបងស្រីអញ្ចឹងបងស្រីក៏អ្នកថតអ្នកធ្វើប៉ុន្តែបងប្រុសអ្នកថតអាហ្នឹងក៏យើងអាចធ្វើបានដែរមួយទៀតគឺដំណើរកំសាន្តបែបគេហៅថា tour បងប្អូនដែលនៅក្រៅប្រទេសដូចជាក្នុងប្រទេសដែលជាតំបន់ទេសចរអាចថតបានជាមួយនឹងទេសភាពដូចជាសត្វព្រៃដូចជានិយាយទៅគឺការដំណើរកំសាន្តយើងតែម្ដងគ្រួសារយើងដើរកំសាន្តផងយើងទុកអនុស្សាវរីយ៍នៅលើប្រព័ន្ធ YouTube ផងក៏ដូចជាអាចរកលុយជាមួយ YouTube បានផងដែរបាទឬក៏យើងចេះជំនាញអីផ្សេងផ្សេងដូចជា DIY គេហៅថាឧទាហរណ៍បងប្អូននៅហេចេះវិធីសាស្ត្រឧទាហរណ៍ថាយើងជាកែច្នៃរបស់មួយដូចថាផ្លែល្ពៅអញ្ចឹងយើងអាចចេះឆ្លាក់រូបឆ្លាក់អីអញ្ចឹងក៏គេហៅថា DIY ដែរអញ្ចឹងល្អមែនទែនពូបតេចូលចិត្តណាបែបសិល្បៈបែបអញ្ចឹងដូចជាផ្លែឈើយកមកច្នៃប្រឌិតទៅរូបផ្សេងផ្សេងអញ្ចឹងបងប្អូនគ្នាបាទអរគុណអញ្ចឹងគឺ content បែបនេះគឺងាយស្រួលសម្រាប់បងប្អូនដែលជាស្ត្រីមេផ្ទះដូចជាបងប្អូនដែលទំនេរនៅថ្ងៃសុងសប្តាហ៍អាចចូលបានបាទពាក់ព័ន្ធកន្លែងហ្នឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាមានវីដេអូហើយมันអាចរំលងបានទេពាក់ព័ន្ធនឹង policy របស់ YouTube អញ្ចឹងយើងត្រូវតែដឹងពីគោលការណ៍របស់ YouTube នេះគឺវីដេអូដែលគោលការណ៍ត្រួសជាសម្រាយសម្រាប់បងប្អូននេះឲ្យយល់ខ្លះៗពាក់ព័ន្ធនឹង YouTube មុននឹង upload ចូលទៅកាន់ YouTube បានយើងត្រូវតែដឹងពាក់ព័ន្ធនឹងគោលការណ៍ YouTube សិនតើវីដេអូបែបណាដែល YouTube មិនអនុញ្ញាតឲ្យផុសចូលបាទបន្ទាប់ពីដឹងគោលការណ៍ YouTube ហើយបងប្អូននេះដែលប្រើប្រាស់ទូរស័ព្ទដៃអាចចូលទៅកាន់ playlist របស់មេរៀនទូរស័ព្ទដៃបើសិនជាបងប្អូននរគ្នាប្រើកុំព្យូទ័រសូមចូលមកកាន់ playlist របស់កុំព្យូទ័របាទអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំ channel ល្អសម្រាប់បងប្អូននរគ្នាពិសេសមែនទែនសុទ្ធតែជា channel បែប content បរទេសហើយជា channel ដែលនៅក្រៅប្រទេសផងដែរបាទអូខេត្រៀមទាំងអស់គ្នាបាទឆ្នាំទី1គឺឈ្មោះថាបាទឆ្នាំទី1គឺ Alina Recipe Channel ឈ្មោះក៏ឈ្មោះបរទេសដែរបងប្អូននេះបាទបងស្រីណាបងស្រីឈ្មោះ Alina Recipe Channel គឺជាឆ្នាំមួយដែលធ្វើអំពីដំណើរកំសាន្តបែប vlog បងប្អូននេះដូចខ្ញុំប្រាប់តាំងពីខាងដើមអញ្ចឹងគឺឲ្យតែយើងមានវីដេអូអាចធ្វើបានគឺអូខេទោះបីជាដំណើរកំសាន្តផងលក្ខណៈនេះគឺហៅថាចោះទៅចំការមួយគាត់មានសកម្មភាពអញ្ចឹងគាត់អាចថតបានជាមួយនឹងដំណើរកំសាន្តក៏ដូចជារូបចៅរបស់គាត់មកលេងផ្ទះគាត់អាចថតបានដែរបងប្អូននេះគឺអត់មានខុសគោលការណ៍ YouTube ទេទោះបីជាលក្ខណៈកំសាន្តបែប family ក៏អាចធ្វើបានបាទសំខាន់ជាងគេកុំយកតែវីដេអូគេមកផុសទៅបានហើយបងប្អូននេះណាឲ្យតែវីដេអូថតដោយផ្ទាល់ដៃរបស់យើងគឺជាវីដេអូដែល original ហើយcopyright ខ្លះៗក៏មិនអីដែរព្រោះពេលខ្លះយើងថតទៅចម្រៀងពាក់ព័ន្ធនឹងផ្ទះគេចូលមកគឺយើងអត់អាចហាមបានទេបើសិនជាយើងអត់ចេះកាត់តដល់ចម្រៀងនឹងចេញគឺដាក់ចូលទាំងអស់ក៏បានដែរអត់បញ្ហាទេប៉ុន្តែគាត់វាជាប់ copyright បាទ copyright ហ្នឹងមិនថ្មីទេអត់អីទេអត់ប៉ះពាល់ដល់ channel យើងទេកុំឲ្យយក copyright strike បាទ copyright strike ហ្នឹងគឺការយកវីដេអូគេទាំងស្រុងមកដាក់តែម្ដងតែ copyright មិនប៉ះពាល់ដល់ channel យើងធ្វើឲ្យខូចទេអូខេអញ្ចឹង channel បងស្រីគឺនៅសហរដ្ឋអាមេរិកតែម្ដងបងប្អូននេះដែលចង់ឃើញជីវិតរស់នៅរបស់បងស្រីក៏ដូចជាជីវភាពរស់នៅរបស់បងប្អូននៅសហរដ្ឋអាមេរិកគឺអាចមើលបានជាមួយទេសភាពនៅសហរដ្ឋអាមេរិកផ្ទាល់បាទល្អមែនទេសម្រាប់បងប្អូននេះណាគឺជា channel ដែលនៅសហរដ្ឋអាមេរិក complete subscribe បងប្អូនណា complete subscribe comment នៅក្នុងវីដេអូគាត់ឲ្យជាប់ណា comment ជាភាសាខ្មែរក៏បានភាសាបរទេសក៏បានដែរបន្តែខ្ញុំ recommend ឲ្យសរសេរជាភាសាបរទេសល្អជាងដែលប្រាប់ពីខាងមុនហើយគឺប្រើ Google Translate ជាជំនួយបាទខ្មែរក៏បានអង់គ្លេសក៏បានហើយបងប្អូនយើងគាត់រស់នៅសហរដ្ឋអាមេរិកគឺជាបងប្អូនជនជាតិខ្មែរយើងទេបាទអញ្ចឹង complete ណា control channel បងស្រី Alina Recipe Channel ដើម្បីទទួលបាន subscribe ពីបងស្រីផ្ទាល់បាទនៅសហរដ្ឋអាមេរិកបងប្អូនទាំងអស់គ្នាតែងតែឃើញថាលោកគ្រូចង់ទៅសហរដ្ឋអាមេរិកធ្វើម៉េច channel pop up នៅសហរដ្ឋអាមេរិកធ្វើម៉េចបាទនេះគឺជាឱកាសសម្រាប់បងប្អូនទាំងអស់គ្នា
បាទពេលខ្លះកម្រមាន channel ដែរសម្រាប់អាមេរិកប្រម៉ូតណាបងប្អូនគ្នាគឺជាឱកាសមួយសម្រាប់ចែករំលែកដល់បងប្អូនអរគ្នាណាបាទយូយូប៉ះមួយយូយូប៉ះមួយអញ្ចឹងល្អសម្រាប់បងប្អូនគ្នាបាទជាមោទនភាពរបស់ channel សមាគមយូកម្ពុជាដែរដែលមានមោទនភាពគេហៅថាមានកិត្តិយសប្រម៉ូតដល់ហូតទៅដល់ប្រទេសក្រៅអូខេបងប្អូនគ្នាណាជួយគ្រប់គ្រងទាំងអស់គ្នាដើម្បីឲ្យ channel បងប្អូន pop up នៅក្រៅប្រទេសបាទ channel ទី2ឈ្មោះថា Sam Premier បាទ Sam Premier គឺជា channel មួយដែលធ្វើពាក់ព័ន្ធនឹង content creative comment គេហៅថា review content បាទ allowen អូខេ review content បងប្អូនគ្នាតែជួប review content review content អញ្ចឹងពាក់ព័ន្ធនឹង review content បងប្អូនគ្នាតែតែបរាជ័យជាមួយនឹង content បែបនេះអញ្ចឹងពាក់ព័ន្ធនឹងចម្រៀងបងប្អូនគ្នាត្រូវតែយកវីដេអូគេមកប្រើប្រាស់ប៉ុន្តែសូមមើលក្នុង description គេឲ្យច្បាស់តើកន្លែងណាដែលគេយកឲ្យប្រើកន្លែងណាគេមិនអនុញ្ញាតឲ្យយកប្រើអញ្ចឹងបងប្រុស Sam Premier គាត់យកវីដេអូចម្រៀងគេមិនតែការធ្វើរូបភាពជាមួយនឹងការ remix effect ផ្សេងផ្សេងគឺជាស្នាដៃរបស់គាត់ផ្ទាល់អញ្ចឹងយើងត្រូវជួលពាក់ព័ន្ធនឹង content creative comment បងប្អូនណាបងប្អូនខ្លះគាត់ថាលោកគ្រូ creative comment នឹងធ្វើបានទេដោយសារយើងអត់ជួលពាក់ព័ន្ធនឹងវាអញ្ចឹងបើសិនជាបងប្អូនជួលពីវាគឺបងប្អូននឹងជោគជ័យតែម្ដងអ្នកខ្លះគឺវាជោគជ័យតែម្ដងគ្រាន់តែយកវីដេអូខ្លួនឯង original ហ្នឹងហើយ upload ជាមួយនឹងខ្ញុំទៅកាត់តជាមួយនឹងភ្លេងរបស់គេក៏អាចរកលុយបានដែរបាទโอเคណាហើយខ្ញុំពាក់ព័ន្ធនឹង Sam Officer Premier នេះល្អសម្រាប់បងប្អូននេះបែប content board ទេដូចគ្នាបាទអូខេឥឡូវយើងបន្តមកទៀតបាទបន្តមកទៀតសម្រាប់បងប្អូននេះថ្ងៃមុនគឺខ្ញុំបានប្រម៉ូត OWSM បាទថ្ងៃមុន channel OWSM នេះមិនទាន់មាន monetize ទេបាទបន្ទាប់ពីប្រម៉ូតមកប្រម៉ូតសំទោសប្រម៉ូត subscribe បាទគាត់ខ្វះតែ subscribe ទេបងប្អូនគ្នាម៉ោងគ្រប់អស់ហើយប៉ុន្តែ subscribe អត់គ្រប់អញ្ចឹងបន្ទាប់ពីការ promote subscribe គ្រប់ 1k ទៅគឺឥឡូវនេះគឺបាន 1k 04 អញ្ចឹង channel គាត់ទទួលបានការ approve តែម្ដងបាទនេះគឺ channel គាត់ថ្ងៃមុនមិនអត់មិនបាន approve ត្រូវទេបងប្អូនគ្នាដែលចូលទៅ subscribe channel គាត់អញ្ចឹង OWSM នេះទទួលបាន monetize ហើយបងប្អូនគ្នាគ្រាន់តែគម្រប់បងគ្រប់ 1k subscribe គឺទទួលបាន monetize តែម្ដងហើយ channel នេះគឺជាបែប content បរទេសហើយគឺជា channel នៅប្រទេសក្រៅទៀតបងប្អូនណា USA ទៀតបាទល្អមែនទេសម្រាប់បងប្អូនគ្នាថ្ងៃនេះណាសតើ channel បែបបរទេសទាំងអស់បាទហើយ channel តន្ទាប់ទៀតគឺឈ្មោះថា Real Visna Food Video បាទ Real Visna Food Video គឺជា channel មួយដែលធ្វើពីម្ហូបឬក៏គេហៅថាទេសភាពបែប vlog អញ្ចឹងក៏ជា channel មួយបែប content បរទេសដែរសំខាន់ជាងគេឲ្យ content បរទេសពាក់ព័ន្ធនឹងទេសភាពសតតែជា content ដែលធ្វើតាក់ទាញអារម្មណ៍អ្នកទស្សនាដូចជាតាក់ទាញបរទេសឲ្យចូលមើលទោះបីជាយើងសរសេរជាភាសាខ្មែរមែនប៉ុន្តែបើសិនជាចង់បានលុយច្រើនសូមព្យាយាមសរសេរជាភាសាអន្តរជាតិបាទប៉ុន្តែបើសិនជាចង់ចែកចាយដល់ពលរដ្ឋខ្មែរយើងអញ្ចឹងសរសេរជាភាសាជាតិផងភាសាអន្តរជាតិផងហើយបើសិនជាខ្ញុំ recommend សូមសរសេរជាភាសាអន្តរជាតិនៅខាងមុខភាសាជាតិណាបងប្អូននេះYouTube មិនតម្រូវឲ្យបងប្អូនត្រូវតែលើកតម្កើងអក្សរជាតិទេប៉ុន្តែសូមកុំឲ្យសរសេរអក្សរខុសបានហើយដើម្បីចង់បានលុយពី YouTube សូមព្យាយាមសរសេរជាភាសាអន្តរជាតិបាទអូខេមិនមែនថាយើងមិនអាចសរសេរភាសាជាតិដើម្បីលើកតម្កើងទេអត់ទេប៉ុន្តែយើងចង់បានលុយពី YouTube ទាំងអស់គ្នាបាទដើម្បីជួយជីវភាពយើងឲ្យរីកចម្រើនទៅមុខអញ្ចឹងព្យាយាមតាក់ទងទៅ content បរទេសឲ្យបរទេសចូលមើលបរទេសចូលមកនោះត្រូវតែគេសរសេរភាសាអន្តរជាតិបាទអញ្ចឹងបើសិនជាបងប្អូនចង់ចែករំលែកដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងឲ្យស្គាល់ឲ្យយល់ពាក់ព័ន្ធនឹង content បែបណាទើបអាចរកលុយបានច្រើន content បែបណាទើបមានមនុស្សមើលច្រើនយើងព្យាយាមសរសេរចែករំលែកជាមួយនឹងភាសាអន្តរជាតិនិងភាសាជាតិយើងតែម្ដងបាទដូចជា channel សមាគមកម្ពុជាព្យាយាមសរសេរជាភាសាខ្មែរសម្រាប់បងប្អូនទាំងអស់គ្នាតែម្ដងសម្រាប់បងប្អូនដែលមិនចេះភាសាអន្តរជាតិគឺអាចរៀនបានហើយនេះគឺជា channel បែប food បាទបែប food នេះគឺ content បែបបរទេសហើយប៉ុន្តែដោយសារសំខាន់ជាងគេគឺយើងព្យាយាមតាក់ទងទៅបរទេសអញ្ចឹង channel នេះគឺសម្រាប់បងប្អូនអរគ្នាដែលចូលចិត្តផ្នែក vlog ជាមួយនឹងផ្នែកចំអិនអាហារហើយគឺជា content បែបបរទេសដូចគ្នាបាទឲ្យតែបែបម្ហូបហ្នឹងគឺបរទេសចូលចិត្តណាបងប្អូនយើងនៅស្រុកខ្មែរខាងក្រៅណាបាទបងប្អូនខ្មែរយើងនៅក្រៅប្រទេសបាទអូខេបន្តទៀតគឺឈ្មោះថា Siu Hong Ran Official បាទ Siu Hong Ran Official គឺជា channel មួយបាទគឺលក្ខណៈបែបទេសចរបែបទេសចរក៏ជា content បែបបរទេសដែរបងប្អូនគ្នាឲ្យតែលក្ខណៈទេសភាពលក្ខណៈ revenue ពាក់ព័ន្ធនឹងទេសភាពទីតាំងណាមួយសុទ្ធតែជា content បរទេសទាំងអស់បាទហើយនេះគឺជា channel ល្អសម្រាប់បងប្អូនគ្នាសរសេរជាភាសាខ្មែរផងភាសាអន្តរជាតិផងបើសិនជាយើងមើលមិនដឹងទេគឺយើងនឹងថាបើសិនជាគាត់សរសេរជាភាសាអន្តរជាតិទាំងអស់បើដឹងថា channel ហ្នឹងនៅប្រទេសខ្មែរឬប្រទេសណាទេហើយក៏មិនដឹងថាម្ចាស់ហ្នឹងជាអ្នកណាដែរ
អញ្ចឹងឥឡូវនេះគឺយើងទៅជនជាតិខ្មែរយើងទេដែលធ្វើ content បែបបរទេសយាយយើងទៅជាយាមលើកតម្កើងឲ្យស្រុកខ្មែរយើងលិចផុសទៅកាន់ក្រៅប្រទេសបាទទាំងផ្លូវ60ម៉ែទាំងផ្លូវទំនប់ផ្សេងផ្សេងក៏ដូចជាតំបន់ទេសចរផ្សេងផ្សេងឲ្យបរទេសចូលមកឃើញវីដេអូគាត់ហើយតាក់ទាញភ្ញៀវទេសចរមកកាន់ប្រទេសកម្ពុជាយើងវិញអញ្ចឹងមានថា give and take យើងឲ្យគេមើលហើយយើងយកគេមកវិញអូខេនៅពេលដែលគេឃើញតំបន់ទេសចរណាស្អាតគេនឹងចូលមកលេងប្រទេសយើងអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចកាន់តែរីកចម្រើនបាទអញ្ចឹងមានថាពេលយើងធ្វើវីដេអូព្យាយាមចែករំលែកទៅខាងក្រៅដើម្បីឲ្យខាងក្រៅមកប្រទេសយើងវិញដើម្បីឲ្យបងប្អូនពលរដ្ឋយើងមានសេដ្ឋកិច្ចកាន់តែរីកចម្រើនបាទអូខេនេះហើយដែលហៅថាផលប្រយោជន៍ដែលទាញមកពីវីដេអូរបស់យើងបាទអរគុណច្រើនធ្វើវីដេអូឲ្យមានតម្លៃឲ្យទាក់ទាញទៅខាងប្រទេសផ្សេងៗដើម្បីមកប្រទេសខ្មែរយើងបាទអរគុណណាសម្រាប់ការចែករំលែកនៅវីដេអូបែបនេះបាទបន្តទៀតគឺឈ្មោះថាធ្វើម្ហូបបាទឆានែលធ្វើម្ហូបគឺជាឆានែលមួយដែលធ្វើពីការចម្អិនបាទការចម្អិនម្ហូបណាគឺជាមុខម្ហូបដែលបងប្អូនគ្នាតែងតែធ្វើជាប្រចាំដូចជាម្ហូបខ្លះបងប្អូនអរគ្នាអត់ដែរធ្វើអាចរៀនធ្វើបានដើម្បីផ្លាស់ប្ដូរនៅរសជាតិនៅក្នុងជីវភាពរបស់ក្រុមគ្រួសារយើងបាទអរមែនទេសម្រាប់បងប្អូនអរគ្នាបាទកុំភ្លេចណាឆានែលធ្វើម្ហូបដើម្បីទទួលបាន Subscribe ពីម្ចាស់ឆានែលផ្ទាល់មកវិញបាទឆានែលមួយទៀតគឺឈ្មោះថាស៊ីវមៃ Drawing បាទស៊ីវមៃ Drawing គឺជាឆានែលមួយដែលលើកតម្កើងដល់កូនប្រុសកូនស្រីបងប្អូននេះព្យាយាមសិក្សាពាក់ព័ន្ធនឹងផ្នែកគំនូរហៅថាដងសិល្បៈឲ្យគាត់មានហៅថាអារម្មណ៍មួយទៅលើសិល្បៈនៅពេលដែលគាត់មានអារម្មណ៍ទៅលើសិល្បៈបងប្អូននេះដឹងហើយសិល្បៈគឺអប់រំបាទសិល្បៈនេះមិនមែនសិល្បៈបែបរួមបែបច្រៀងទេគឺសិល្បៈបែបផ្នត់គំនិតឲ្យគាត់គិតឲ្យគាត់ចេះច្នៃប្រឌិតឡោះសម្រាប់បងប្អូនអរគ្នាដែលមានបត្រាបត្រីគឺឲ្យគាត់មើលឆានែលនេះហើយរៀនគូរៀនអីចឹងទៅធ្វើឲ្យផ្នត់គំនិតគាត់មានការបែកគេថាបញ្ញាគាត់កាន់តែបែកជាងមុនអូខេល្អមែនទែនសម្រាប់បងប្អូនអរគ្នាកុំភ្លេចណាចូលទៅកាន់ Siêu Mây Drawing ដើម្បីទទួលបាន Subscribe ពីម្ចាស់ឆានែលផងហើយទទួលបាននៅបទពិសោធន៍ជាមួយនឹងការគូគំនូរដែលផ្ទាល់ដៃបាទมันមានការកាត់តទេมันមានប្រើកម្ម program ណាគូទេគឺគូផ្ទាល់ដៃតែម្ដងបាទសរសើរបងប្អូនស្រីមែនទែនអញ្ចឹងបងប្អូនគ្នាព្យាយាមយើងរៀនគូតាមគាត់ហើយយើងចាប់ដៃកូនយើងគូតាមអញ្ចឹងទៅគាត់មានអារម្មណ៍មួយចូលចិត្តមានផាត់កំនូផាត់ពណ៌ស្អាតស្អាតទៅគាត់ចូលចិត្តគាត់ព្យាយាមអញ្ចឹងថ្ងៃក្រោយគាត់អាចធ្វើបានបងប្អូននេះថតរូបភាពដែលគាត់កំពុងធ្វើហ្នឹងយកមកផុសក្នុង YouTube យើងសន្សំប្រាក់ឲ្យគាត់តែម្ដងបានល្អមែនទែនណាយើងសន្សំប្រាក់ទុកឲ្យកូននៅពេលដែលមួយឆ្នាំពីរឆ្នាំទៅឆានែលនេះអប្រូវរហូតដល់គាត់មួយឆ្នាំពីរឆ្នាំបីឆ្នាំរហូតដល់មហាវិទ្យាល័យគាត់ទទួលលុយនេះតែម្ដងដូចជាគេហៅថាហើយគេទ្រព្យសម្បត្តិតម្កល់ទុកឲ្យកូនអញ្ចឹងណាល្អមែនទែនគឺទ្រព្យសម្បត្តិនេះគឺมันរលត់ទេបងប្អូននេះឲ្យតែ channel original នៅបន្តរហូតគឺតកូនតចៅតែម្ដងប្រៀបដូចជាបងប្អូននេះទិញ insurance សម្រាប់កូនយើងអញ្ចឹងមួយខែបានប្រមាណមួយខែ50អញ្ចឹង10ខែបានប្រមាណបាត់ហើយចុះមួយឆ្នាំពីរឆ្នាំតម្រុំតែគាត់ធំបាទល្អមែនទែនបងប្អូនណាគឺឲ្យគាត់ចេះផងហើយទុកជាទ្រព្យសម្បត្តិសម្រាប់គាត់ផងបាទបន្តទៀតឈ្មោះថា Primitive 007បាទ Primitive 007គឺជា channel ដែលបងប្អូនយើងគាត់ជាពលករដែលរស់នៅប្រទេសកូរ៉េខាងត្បូងហើយគាត់មានពេលទំនេរគាត់ថតលក្ខណៈបែបកំសាន្តផងជាមួយនឹងការដំណើរកំសាន្តនិយាយចាប់ថ្ងៃមុនចាប់អីគេចាប់ក្តាមភ្ញាក់ព្រឺតហ្មងនិយាយទៅថ្ងៃមុនចាប់ក្តាមដូចក្តាមថ្មនិងក្តាមដូចគ្នាគាត់បង្ហាញវីដេអូមកបាទអញ្ចឹងក៏យើងអាចលើកទៅចិត្តបងប្រុសផ្ទាល់ដើម្បីជួយនៅពេលដែលគាត់ត្រឡប់មកស្រុកខ្មែរវិញគាត់មានគេហៅថាប្រាក់សន្សំមួយសម្រាប់ channel តែម្ដងបាទទោះបីជាគាត់នៅកូរ៉េក៏ធ្វើនៅពេលដែលគាត់មកស្រុកខ្មែរវិញក៏គាត់អាចផ្លាស់ប្ដូរនៅការដកលុយពីកូរ៉េមកខ្មែរវិញដែរអត់បញ្ហាទេឥឡូវ channel គាត់ចិត្តគ្រប់1000 subscribe ហើយប៉ុន្តែនៅតែខ្វះម៉ោងអញ្ចឹងព្យាយាមបន្តបងណាព្យាយាមផុសវីដេអូឲ្យល្អៗសម្រាប់តាក់ទាញដល់អ្នកមើលបាទល្អមែនទែនអញ្ចឹងមកហងកំ pleix ណា channel នេះគឺនៅប្រទេសកូរ៉េខាងត្បូងគឺ pop up នៅកាន់ប្រទេសកូរ៉េបាទ channel ចុងក្រោយគឺឈ្មោះថាមករាបុត្របាទមករាបុត្រជួបគ្នាថ្មីជាមួយនឹង channel បែបបង្រៀនភាសាបរទេសជាមួយនឹងគណិតវិទ្យាបាទនិយាយរួមតើគឺខ្ញុំលើកទៅចិត្តគាត់ឲ្យរៀនភាសាបរទេសបាទបង្រៀនជាភាសាបរទេសបាទហើយគាត់មានផ្នែកគណិតវិទ្យាគឺគាត់អត់ឲ្យរលត់ទេគេហៅថាចំណេះដឹងគាត់នៅក្នុងខ្លួនគាត់កុំចែករំលែកយើទៅនៅពេលដែលសិស្សបកាយម្នាក់គាត់ចែករំលែកគឺខុសពីគ្រូណាគ្រូគាត់មានតិចតិចរបស់គ្រូប៉ុន្តែសិស្សដែលរៀនផ្ទាល់ហើយជាមួយនឹងការជោគជ័យរបស់គាត់ខ្លះជាសិស្សបកាយផ្នែកគណិតវិទ្យាគាត់ចែករំលែកមកគឺវិធីសាស្ត្រផ្លាយផ្លាយជាមួយនឹងគេហៅថាតិចតិចដែលអាចធ្វើឲ្យយើងងាយយល់ជាងគ្រូបរៀនទៀតបងប្អូនណាពេលខ្លះណានិយាយពេលខ្លះទេពេលខ្លះស្រួលជាងគ្រូបរៀនទៀត
គឺ technique ហ្នឹងគឺបែបគេហៅថាសិស្សគេហៅថាយ៉ាងម៉េចអូខេអាចនិយាយទៅអាចតាក់ទងគាត់បានណាមកក្រាបូតដើម្បីទទួលបាន subscribe ពីម្ចាស់ channel ពីសហរដ្ឋអាមេរិកផ្ទាល់បងប្អូនណាគឺទឹកដីសហរដ្ឋអាមេរិក channel បងប្អូន pop up នៅប្រទេសកូរ៉េអឺសំទោសសហរដ្ឋអាមេរិកហើយពិសេសជាងគេគឺរៀនភាសាអន្តរជាតិគឺការបញ្ចេញសំឡេងជាមួយនឹងការ pronunciation ជាមួយនឹងប្រយោគអីគឺគាត់បង្រៀនមកបែបអឺជនជាតិដើមបងប្អូនណាគាត់គាត់នោះនៅសហរដ្ឋអាមេរិកគាត់ដឹងថាតើសហរដ្ឋអាមេរិកហ្នឹងគេប្រើភាសាបរទេសយ៉ាងម៉េចដើម្បីឲ្យនិយាយមកដូចជនជាតិគេតែម្ដងអញ្ចឹងការភ្ជាប់ clear ការ link ពីពាក្យមួយទៅពាក្យមួយការ pronunciation ការប្រើប្រាស់ពាក្យសម្រាប់បងប្អូននេះគឺព្យាយាមសិក្សាពី channel នេះគឺល្អមែនទែនសម្រាប់បងប្អូនអ្នកនេះដែលរៀនភាសាអន្តរជាតិណាមកក្រាបុតគាត់នោះនៅក្នុងសហរដ្ឋអាមេរិកដូចជាចូល72ឆ្នាំបាទអូខេបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនអរគុណថ្ងៃនេះគឺទទួលសត្វតែស្ទើតែទាំងអស់សត្វតែជា channel មកពីក្រៅប្រទេសទាំងអស់អញ្ចឹងសង្ឃឹមថាបងប្អូននេះនឹងទទួលបាន subscribe ពីម្ចាស់ channel ផង comment បងប្អូន pop up នៅក្រៅប្រទេសផងហើយទទួលបាន subscribe ពីក្រៅប្រទេសកាន់តែច្រើនបាទអរគុណច្រើនណាសម្រាប់អ្នកអរគុណជួយ share ទាំងអស់គ្នាដើម្បីភាពជោគជ័យទាំងអស់គ្នាបាទព្យាយាមមើលពី3នាទីទៅ5នាទីចាំ like comment និង subscribe ពេល subscribe ហើយកុំអាបិទទុកឲ្យវាដើរមួយនាទីចាំបិទអូខេកុំឲ្យ subscribe បងប្អូនអរគុណខាតបងពេលខ្លះសាប់អត់ជាប់ទេបើសិនជាដាក់ព្រៀមបិទផ្លែតចាំវាអាចដាច់ទៅវិញអញ្ចឹងព្យាយាមមើលបាន3នាទី subscribe ទុកមួយនាទីឲ្យវាដើរហើយចាំយើងចាក់ចេញបើសិនជា channel ណាល្អព្យាយាមតាក់ទងគាត់ឲ្យជាប់បងប្អូនណាគឺជាទ្រព្យសម្បត្តិរបស់បងប្អូនទៅថ្ងៃអនាគតបាទអរគុណច្រើនបាយបាយ